ក្របីកាត់វាលស្រែស្រីលើកដៃសញ្ញាល្ងាចអូនច្រូតកាត់ហើយតង់យាត្រាទៅកំពុងទឹកដែលតែជួបគ្នាក្នុងក្អមលាក់នំឆ្ងាញ់អងចាមានបរិយមលូស្លាបញាបងផងរួចយើងងូទឹងលេងដៃរៀវរកគ្នាហើយសាសងថាទៅលេងរំវងយប់នាងខែបលឺកណ្ដាលស្រែពើសូមពុកម៉ែទៅកុំនៅបងអងបងឡើងយកទឹកត្នោតមួយបំពង់ញ៉ាអូនញ៉ាំក្នុងពេលលេងរំវងបងកាក្រែងហត់ញ័រចងគង់ស្រស់ស្រីមានទ្រង់លើកញ្ញាពួងយើងរំយើងច្រៀងពេលចូលឆ្នាំថ្មីស្រីលុកផ្កាតាមប្រពៃណីខ្មែរ